Ok, សួស្តីអរប្រាដាស៊ីស្ទ័រតោះឥឡូវខ្ញុំមកបង្ហាញ hero មួយទៀតហើយគឺ hero WB ហើយ hero នេះខ្ជូតហ្មងនិយាយមកទៅគឺខ្ជូតហ្មងហើយ item ក៏ steal ដែរណា hero នេះដាក់លក់ក្នុងតម្លៃ$110ណាហើយអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចាប់អារម្មណ៍ ok អាចធ្វើការចរចាតម្លៃនឹងបានណាណា ok ឥឡូវយើងចូលទៅមើល item hero តម្លៃ$110មានអីខ្លះ ok ក្បាលបូក7 moonអោសានីមាន return បូក10ទេហើយខោមូនបូក7ចែតមូនមកគូអាវុធសាន់នីមាន return បូក10ដូចគ្នាណាអញ្ចឹងមានន័យថា hero នេះមានសាន់នី2ដាក់ return នឹង2ហើយប៉ុន្តែបូកបានតែ10ទេណាបើសិនជាកណ្ដាលយើងចង់ steal អូខេអាចបូកយក3តបដោយខ្លួនឯងបានតាតូលវ៉ា2តាសាត់តាតូអូខេតាតូលវ៉ា2ក្លាប់មានតែមួយទេអឺសភៅនេះបាន10លេវែល4ភេទមកស្អាតតែសភៅបាក់ចិត្តហើយមានអាជីល្មូន9លេវែលទៀតអូខេហើយបាត់វ៉ា2 3 2អញ្ចឹងមានន័យថាបាត់វ៉ា2 3 2ហើយនេះបានប្រើដល់ខែ3ទី7ជាងយូរក៏សមដែរអានេះទិញ1000ហ្គោជាងណាអាសត្វនេះធម្មតាជីបានតែមួយអាទិត្យទេអូខេ hero នេះរេប15000ហើយរេបពាក់ប៉ាក់ប៉ែតគឺ16000ហើយអញ្ចឹងគឺរេបវាគឺចង់និយាយប្រមាណថារេបប៉ុណ្ណឹងយើងពាក់ Grand Master បានហើយគឺបានអស់20រេប 1M អូខេ file មិនគឺលេវែល4ណាលេវែល4តាមធម្មតាគេធ្វើធានដាក់ពួកធានប្រជាអញ្ចឹងនៅវាបានពួកប្រភេទនេះនេះជួយពួកនេះអាណារេអាណារេអូខេខ្ញុំក៏មិនសូវច្បាស់ដែរហើយថាយើងទៅមើល item នៅក្នុងសាប់របស់គ្នា item keeper អូខេ hero នេះមានកាដូ forever មាន moon fragment ក្បាល general song general មានការ gold 2 slug card silver 7អាធាតនេះគឺយកអា item នេះកាដូធាតនេះណាយក item នេះកាដូទេអូខេហើយសេះនេះ7PP អាវុធសានីបូក9តាមធម្មតាវាត្រូវតែមានចែតខ្វេះនេះហើយ hero នេះអត់ទាន់ខ្វេះ85ទេអញ្ចឹងបើសិនជាករណីអ្នកទាំងអស់គ្នាធ្វើខ្វេះ85ហើយខ្ញុំជឿថា hero នេះប្រហែលជាអាចលោតចង់ដល់ rep master rep 24000 rep អញ្ចឹងវាអេមដែរណាអូខេហើយមាន life sunny 153មាន HS សម្រាប់ដូរយក IC team HS 150ជាងអូខេសភៅនេះ4ភេក8អូភាគរយកប់សេរីអល់ប្រាដាគឺ94%កប់ភាគរយទី1វៃឈឺអូខេហើយសភៅថ្មីបានតែ8 level ទេតែបាន3ភេកភាគរយ84%ដែរស្អាតភៅថ្មីអូខេសភៅ Asura សភៅ Golden Cicada ដាំសើតអរត់ cloud និយាយទៅគឺ item មកពេញចិត្តហ្មងអូខេ item shop នេះបើសិនជាណៃគេ trade យកបើគេ trade យកវិញទេអញ្ចឹងយើងកុំទៅមើល item ទាំងចឹងណាអញ្ចឹង hero នេះដាក់លក់ក្នុងតម្លៃ110ដុល្លារអញ្ចឹងសរុបជារួមមក hero តម្លៃ110ដុល្លារអូភ្លេចប្រាប់ hero នេះមាន last skill ដែរនេះ last skill អូហាត់តាម level ទេអូខេតោះអញ្ចឹងសរុបជារួមមក hero តម្លៃ110ដុល្លារនេះមានក្បាលបូក7មូនអោសាន់នីខោសាន់នីជក់សាន់នីអូខេអញ្ចឹងអេមដែរណាហើយតាតូនេះមិនដឹងជាម្ចាស់គេឲ្យមកឲ្យទេនេះស៊ីសងលើអ្នកតេញយកចរចាជាមួយម្ចាស់គេទៅអូខេក្លុកនេះប្រហែលជាគេមិនយកវិញទេហើយបានសិភៅបាក់ថ្មីមួយក្បាលអាចជីល្មូន9 level ហើយបបល level 2 3 2អានេះចប់នៅខែ3ណាអូខេខ្ញុំអត់ទាន់បានបង្ហាញនៅ point សាននេះអូខេ point សាននេះមាន6000ជាងយើងទៅមើលកៅក្រៅមានប្រមាណឈុតអូខេដូចជាមិនមានច្រើនប្រមាណទេអានេះកៅក្រៅពងពាក់អូខេមានក្បាលនេះអានេះធម្មតាទេធម្មតាទេអូខេនេះពណ៌អាវស្អីនេះពាក់ចាន់មានតែអាវស៊ីស៊ីតែបើឲ្យស្អាតដូចជាមិនស្អាតចាញ់កៅស្អីតូចទេអូខេកាអាប៉ប៉ុណ្្នឹងហើយយើងបានកដោ forever ទៀត
chăng sập chỉ rùm mao hero lại mà rồi đáp lại đấy việc bán sẵn đi phí nè chỉ là muốn hay đừng sport mấy hay bọc là vậy bảy chăng hero và phần năng lại phần năng vì là môn sầm rạp dương đề nhỉ đó ta lại mà rồi đáp nè hay để nói thì bớt sân giờ lại hero năng ok ai thưa ca thay lại comment đằng cao video bán ai cho cha bán rồi cả ai chat vào page ra giờ cả mình bán nè นั่นไงโอเคเด็กน้องนี่ขอบคุณสําหรับการตามดานทัศนศึกษาวิดีโอนี้ให้บ่สนใจการใดเด็กน้องนี่จ้องเต็งหรือก็ลุ้ฮีโร่ไอ้อาจฉาดมาเพกบ้านยอมเอาตัวตินโจลเด้ปន្តែบ่สนเนี่ยจ้องลุ้โอเคยอมอาจอยู่มาลุ้มาดักลุ้ได้ตะไลบ่สนเนี่ยต้องให้ดักไทเพกก็ยอมยอมมาลุ้มาดักลุ้ได้ตะไลสิตู้เต้าเป็นเนี่ยต้องให้ดักมาบ่ยอมมือตาฮีโร่ซอมรมอาจดักตะไลนึงบ้านโอเคยอมนึงถือการที่ขอดักลุ้เอาไว้นะ นั่นไงมีแต่ปนังได้ออกคนเนี่ยออกนี่แต่บางตามนั้นก็โตรเพกนึงชาแนลราเซอร์กันมีออกนี่ออกคนบ๊ายบาย